ស្រីបងប្អូនអរគ្នាថ្ងៃនេះសូមធ្វើវីដេអូបញ្ជាក់ដល់បងប្អូនអរគ្នាបន្តិចណាថាប្រភេទស្មៅហ្គីណេស៊ីមុងនិងហ្គីណេមុំបៃសានេះគឺសត្វចូលចិត្តស៊ីណាជាពិសេសគូពពែជាមួយថ្ងៃដោយសារវាជាប្រភេទពូជស្មៅដែលទន់ណាដែលមានស្លឹកច្រើនហើយគឺទន់អញ្ចឹងគូគឺចូលចិត្តស៊ីណាបងប្អូនណានេះឥឡូវខ្ញុំឲ្យមើលជាក់ស្ដែងកុំឲ្យចេះថានេះឃើញគឺទន់បែបនេះអញ្ចឹងកាលណាទន់គឺសត្វចូលចិត្តពពែចូលចិត្តស៊ីហើយមិនចាំបាច់វាយម៉ាស៊ីនឬក៏មិនចាំបាច់អីទេបងប្អូនគាត់តែយើងដាក់ចោលនៅក្នុងក្រោមនេះគឺស៊ីច្រូតដាក់ទៅអញ្ចឹងបានជាខ្ញុំបាទតែងតែនិយាយថាហ្គីណេគឺល្អណាស់សម្រាប់ការចិញ្ចឹមសត្វបងប្អូនណាស៊ីឡើងខ្នងក្លិចលិចអស់ហើយបងប្អូនឃើញនេះឃើញស្អាតណាស៊ីឡើងខ្នងក្លិចឲ្យផើមផងកូនបុកបងប្អូនបុកកូនបុកឲ្យ5ខែជាងបងប្អូន5ខែជាងអញ្ចឹងសម្រាប់បងប្អូនដែលយើងត្រូវការទិញគូស្គមដើម្បីមកបំពន់នេះហ្នឹងគឺបងប្អូនអរគ្នាអាចដាំស្មៅចំណិចសិនមកយើងដាំជាមួយពូជរ៉ូស៊ីក៏បានតែបើយើងដាំជាមួយនឹងហ្គីណេក៏បានគាត់ថាពូជហ្គីណេគឺថ្លៃជាងរ៉ូស៊ីថ្លៃជាងឲ្យសូកុំឬក៏ស្វីតចម្បូបងប្អូនណាវាថ្លៃជាងដោយសារវាគុណភាពរបស់វាល្អជាងហើយសត្វអីក៏ស៊ីដែរបងប្អូនសត្វអីក៏ស៊ីដែរចឹងកុំភ្លេចអ្នកដែលត្រូវការពូជស្មៅចំណីសត្វក៏ដូចជាដុំរ៉ែម្សៅទឹកដោះគោឃ្លុំគួរចង្ក្រាំគួរអីហ្នឹងគឺបងប្អូនអរគ្នាអាចធ្វើការទំនាក់ទំនងមកខ្ញុំបានតាមរយៈលេខទូរស័ព្ទទីខ្សែគឺ09882325និង0993585135សូមអរគុណ